យប់ថ្ងៃទី22ខែសីហាឆ្នាំ2026ខេត្តភាគខាងត្បូងថៃចំនួន3បានរងការវាយប្រហារផ្ទួនផ្ទួនរហូតដល់32ករណីដោយមានទាំងការបំផ្ទុះបាញ់ប្រហារដុតអាគារនិងរថយន្តរត់ដុតអង់តែនទូរស័ព្ទវាយប្រហារនិងប្លន់ហាង 7-Eleven អាជ្ញាធរថៃប្រកាសបំរាមគោចរទូទាំងខេត្តនរាធិវ៉ាត់ក្រោយហេតុការណ៍នេះផ្ទុះឡើងនេះបើយោងទៅតាមថៃ PBS អាជ្ញាធរថៃរាយការណ៍ថាគិតត្រឹមម៉ោង9:42នាទីយប់ថ្ងៃទី22ខែសីហាខេត្តរងគ្រោះមានយ៉ាឡានរាធិវ៉ាត់និងប៉ាតានីក្នុងនោះខេត្តយ៉ាឡាមានការវាយប្រហារ14ករណីនរាធិវ៉ាត់13ករណីនិងប៉ាតានី5ករណីនៅខេត្តយ៉ាឡាមានការដុតរថយន្តរត់អង់តែនទូរស័ព្ទនិងកង់ឡាននៅតាមផ្លូវខណៈអាជ្ញាធររកឃើញដែកគោលរាយប៉ាយនិងវត្ថុគួរឲ្យសង្ស័យនៅទីតាំងមួយចំនួននៅខេត្តនរាធិវ៉ាត់មានការបំផ្ទុះបាញ់ប្រហារដុតអាគាររដ្ឋនិងអង់តែនទូរស័ព្ទខណៈការបំផ្ទុះមួយនៅតំបន់ឡាំភូបណ្ដាលឲ្យស្ត្រី2នាក់រងរបួសចំណែកនៅខេត្តប៉ាតានីមានការបាញ់រំខានដុតកង់ឡាននិងបាញ់ប្រហារទៅលើហាង 7-Eleven នៅបាងពូខណៈរបាយការណ៍បឋមថាក៏មានក្រុមប្រដាប់អាវុធចូលប្លន់ហាង 7-Eleven នេះផងដែរក្រោយការវាយប្រហារអាជ្ញាធរនរាធិវ៉ាត់បានប្រកាសបំរាមគោចរទូទាំងខេត្តដោយហាមប្រជាពលរដ្ឋចាកចេញពីផ្ទះចាប់ពីម៉ោង10:15នាទីយប់ថ្ងៃទី22ខែសីហារហូតដល់ម៉ោង6ព្រឹកថ្ងៃទី23ខែសីហាគួរសម្គាល់ថាខេត្តយ៉ាឡាប៉ាតានីនិងនរាធិវ៉ាត់បានប្រឈមចំនួនប្រដាប់អាវុធរ៉ាំរ៉ៃអស់ជាង2ទសវត្សរ៍មកហើយ Reuters រាយការណ៍កាលពីថ្ងៃទី19ខែសីហាថាចំនួននេះបានសម្លាប់មនុស្សជាង7800នាក់ចាប់តាំងពីឆ្នាំ2004ខណៈក្រុមបំបីខ្លួន BRN ជាកម្លាំងសំខាន់មួយក្នុងចលនាបះបោរនៅក្នុងតំបន់ទាំងនេះទោះយ៉ាងណាមកដល់ព្រឹកថ្ងៃទី23ខែសីហាអាជ្ញាធរថៃមិនទាន់ចោទប្រកាន់ក្រុម BRN ឬក៏ក្រុមណាមួយថាជាអ្នកនៅពីក្រោយការវាយប្រហារទាំង32ករណីនេះទេខ្ញុំរស់សុធាពី News Today NTTV បញ្ជាបិទបើកទឹកដោយស្វ័យប្រវត្តិជាមួយម្រាមដៃ Controller Pro C ជួយអ្នកគ្រប់គ្រងវ៉ានបិទបើកទឹកបានដល់6ទីតាំងអាចកំណត់ម៉ោងបានច្បាស់លាស់ជួយសន្សំសំចៃទឹកពេលវេលានិងកម្លាំងពលកម្មប្រើប្រាស់បច្ចេកវិទ្យាឆ្លាតវៃសម្រាប់សួនច្បារអ្នកជ្រើសរើស Pro C Weekend ឥឡូវនេះ។